អ er ីយ ne ៉ាមុនការប្រកួតរបស់ព្រមសំណាងមកដល់នៅពេលបន្តិចនេះស្រាប់តែដាច់បិយាកម្ពុជាអ្នកនាងស្រ៊ងសុភាវីបាននិយាយចំចំទៅកាន់ព្រមសំណាងយ៉ាងដូចនេះព្រមឹកជាទីមេត្រីជាជាធម្មាជនជាពិសេសបុកម៉ែបងប្អូនដែលជាអ្នកគមត្រនិងស្រឡាញ់វិស័យគុនខ្នាយនៅកម្ពុជាពិតជាទន្ទឹងរង់ចាំការមកដល់នៃមហាព្រឹត្តិការណ៍ Work សេនាគុនខ្នាយពិភពលោក ដែលនឹងរៀបចំងារពេលបន្តិចទៀតនេះហើយការប្រកួតរបស់កម្ពូលកីឡាករគុណខ្មែរកម្ពុជាគឺកីឡាករព្រំសំណាងនិងស្បាច់ប្រដាល់របស់ភូមាដាវលីឌុចដែលជាការតន្តឹងរងចាំយ៉ាងអន្តរសាររបស់ពុកម៉ែបងប្អូននិងមហាជនស្រាប់តែមុនការប្រកួតរបស់កីឡាករគុណខ្មែរព្រំសំណាងនិងដាវលីឌុចមកដល់ស្ដាច់បយាកម្ពុជាអ្នកនាងស្រួងសុភាវីបានមានចំណាប់អារម្មណ៍ នឹងគាំទ្រទៅដល់កិត្តិការក៏ព្រមសំឡេងដោយនាងបានបង្ហោសសាយ៉ាងដូចនេះថាអ្នកមានបទពិសោធន៍មិនក្រែងញយញើតអ្នកខ្លាំងទេអ្នកមានបទពិសោធន៍មិនខ្លបខ្លាច់អ្នកខ្លាំងឡើយនៅលើសង្វៀនប្រកួតអ្នកមានបទពិសោធន៍ក្នុងការប្រកួតគេមិនដាល់ក្រែងញយញើតបាក់បបខ្លបខ្លាច់អ្នកខ្លាំងសោះឡើយក្នុងនាមជាម្ចាស់របស់ក្នុងនាមជាម្ចាស់ប្រទេសខ្ញុំសង្ឃឹមកម្ពុជាជាជែកថាពូណាង អ្នកលកលកកម្ពុជាគ្រប់គ្នានឹងទទួលភ្ញៀវឲ្យពេញចិត្តលើសង្វៀនប្រកួតខ្ញុំសូមជួនពោកម្ពុជាជាជាពូណាងពិតជាធ្វើបានកីឡាករកម្ពុជាគ្រប់គ្នាពិតជាធ្វើបានសូមបញ្ជាក់ជូនទៅដល់ប្រិយមិត្តពុកម៉ែបងប្អូនឲ្យបានជ្រាបផងដែរថាមហាព្រឹត្តិការណ៍ World សេណារប្រដាល់គុនខ្មែរពិភពលោកដ៏រីកចម្រដោយស្ថានីយ៍ទូរទស្សន៍ថោនសហការជាមួយនឹងពេទ្យសជ្ជៈពើកំពុងធ្វើនិងចាប់បដើមបការផ្សាយផ្ទាល់ ចាប់ពីវេលាម៉ោង7ល្ងាចនេះបន្តទៅបាទនៅតែមួយម៉ោងទៀតទេបងប្អូនណាការប្រកួតនៃមហាព្រឹត្តិការណ៍ World សេនាប្រដាល់គុណខ្មែរពិភពលោកនឹងមកដល់មុននឹងការប្រកួតមកដល់ស្រាប់តែស្ដេចបយាកម្ពុជាបានបង្ហោះសារលើកទឹកចិត្តទៅដល់ពូណាង ក៏ដូចជាក ਲਾ គរគុណខ្មែររបស់យើងបាទផ្សេងផ្សេងទៀតដែលមានវត្តមាននៅក្នុងកម្មវិធីនេះមានដូចជាក ਲਾ គរឈុតសរិវាន់ทองបឺតសង្ឃឹមផលសិផនរឿងសិផននិងធឿនធេរា ដើម្បីឲ្យកីឡាករកម្ពុជារបស់យើងមានទឹកចិត្តបើក៏ដូចជាទទួលភ ්‍ය វបរទេសដែលនឹងត្រូវជួបគ្នានាពេលបន្តិចនេះនឹងគឺថាឲ្យបានល្អប្រសើរផងដែរនេះគឺជាការគ្រប់គ្រងរបស់កីឡាករកីឡាករនីបាអស័យប៊ីយ៉ាកម្ពុជាដែលត្រូវបានមហាជនមួយចំនួនដាក់រหัสស្នាមឲ្យអ្នកនាងថាជាស្ដេចបយាកម្ពុជាមិនត្រឹមតែអ្នកនាងស្រួនសុភវិទេឃើញមានបងប្អូនជាច្រើនទៀត គឺថាទន្ទឹងរងចាំនឹងជួនពលទៅដល់ក្លាកកគុណខ្មែររបស់យើងឲ្យទទួលបាននៅជោគជ័យនិងជ័យជំនះជាពិសេសនឹងគឺថាជាងកាត់សក់បាទដៃឯករបស់កម្ពុជាយើងគឺក្លាកកព្រមសំឡាងឲ្យផ្ដួលដាវល ুই ដូចឲ្យសន្លប់ដើម្បីទទួលបានជ័យជំនះសូមបញ្ជាក់ថាលក្ខខណ្ឌនៅក្នុងការប្រកួតរបស់អ្នកទាំងពីរនេះគឺបើសិនបាទមិនមានអ្នកណាវាយដៃគូឲ្យសន្លប់ទេ នោះគឺប្រកាសជាស្មារគ្នានេះហើយបងប្អូនណាអញ្ចឹងតលតែមានម្នាក់ណាសឡាប់នៅលើសង្វៀនបាទទៅមានអ្នកឈ្នះអញ្ចឹងបើសិនជាពូណាងវាយពូដូចអត់ដួលទេបាទគឺស្មារណាឬក៏ពូដូចវាយពូណាងដួលទៅពូដូចឈ្នះបាទអញ្ចឹងរងចាំមើលទាំងអស់គ្នាបងប្អូនណាកម្មវិធីនេះពេលបន្តិចនេះ1ម៉ោងទៀតនេះគឺនឹងដល់ហើយបងប្អូនប្រិមិត្តជាទីមេត្រីក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណឹងក៏ជគោញ្ញាណាក៏សូមអធិស្ឋានជួយគ្នាជាថ្មីនៅព័ត៌មានក្រៅក្រៅបន្តសូមអរគុណ